បានអបសិតមួយហ្នឹង请确保 D 9គឺក៏ N 9មានមុខងារមួយហ្នឹងគេហៅថាជាមុខងារ relax សម្រាប់បូករួមជាមួយនឹងខ្យល់ធម្មជាតិបូកជាមួយនឹងគេហៅថាសំឡេងធម្មជាតិប្រៃភ្នំអញ្ចឹងមកចូល send mood មកចូល app របស់វានេះ app ឲ្យអស់មកទីមកឃើញអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានបែបសំឡេងបោះតង់អញ្ចឹងឧទាហរណ៍ខ្ញុំសាខ្ញុំចាប់ដើម 录音模式已开启 សំឡេងបោះតង់ហើយយើងអាចមានការ set ជាម៉ោងពេលវេលាឡានរបស់យើងនៅត្រង់អីធម្មតាមុខងារហ្នឹងគឺនិយាយថាបិទឡាននៅសម្រាប់ហ្មងណាហើយបើយើងចង់ចេញយើងអាចចេញមកបាននេះមាននេះឃើញទេ 录音模式已开启 ចង់បានសំឡេងមួយណាទៀតសំឡេងនេះបែបធ្លាក់ព្រិល 录音模式已开启 សំឡេងតែប៉ុណ្ណេះមកគេមិនលក់ក៏លក់ដែរបងឥឡូវខ្ញុំចូលមកមុខងារមួយនេះទៀតសំឡេងបៃភ្នំសំឡេងឃ្លៀងភ្នំនេះបែបសំឡេងទឹកជ្រោះសំឡេងចាក់កបាលចាហើយមានការកំណត់មកនេះកំណត់មកកំណត់នាទីបើអូខេហើយចុច start ហើយមិនមានមុខងារប៉ុណ្្នឹងទេអានេះមុខងារសម្រាប់លៀងឡានអញ្ចឹងឧទាហរណ៍ថាខ្លាចមើលទៅបិទទ្វារចិត្តអីចិត្តណានេះប្រើ function មួយហ្នឹងឲ្យ start ឡានកំពុងតែបិទទ្វារគឺវាចូលមកបិទហើយយើងអាចចេះគេនេះ close បិទអីបិទគ្រប់បែបយ៉ាងអូខេអីអញ្ចឹងអាហ្នឹងក៏មុខងារសំខាន់ដែរអានេះតាក់ទងជាមួយនឹងដាក់កូនឲ្យគេងនៅក្នុងឡានតែចង់ឲ្យគេហៅថាសុវត្ថិភាពសម្រាប់ក្មេងណាចាគឺមាននៅក្នុងហ្នឹងមកនេះ 乘务光环已开 ចឹង 启 អាហ្នឹងសិតតែមុខងារមួយនៅក្នុង Denza D9 សម្រាប់ function ហ្នឹងខ្ញុំនិយាយឲ្យស្មោះទៅខ្ញុំមិនដែលបានធ្វើវីដេអូសោះនិយាយទៅសូម្បីតែអ្នកលក់ខ្លួនឯងហ្នឹងក៏បានចាប់អារម្មណ៍ដែរចឹងបងដែលទិញ D9 ឬក៏ N9 ឬក៏អីណាដែលមាន function មួយហ្នឹងអាចធ្វើការសាកបាន relax សាហាវខ្ញុំនិយាយទេនេះជួយចិត្តសម្ដែងបើខ្ញុំជួយចិត្តចាអូ relax គេដល់អូខេបើអូខេហើយនេះចុច start ទៅវា 请确保后 ហើយ 排 វាកាច់កៅអីឲ្យយើងទេបើសិនជាយើងអង្គុយនៅក្រោយឬក៏អីវាកាច់កៅអីឲ្យយើង 小键模式已开 វា 启 អត់បានចាក់សោឬក៏ឡុកអីគឺវាឡុកឲ្យយើងហើយដោយសារអីដើម្បីឲ្យសុវត្ថិភាពនេះសំបីតែកៅអីមួយដែលយើងកំពុងតែអង្គុយហ្នឹងគឺចាប់ផ្ដើមតម្រេកទម្លាក់ចុះហើយកាច់ហើយកៅអី driver អីហ្នឹងគឺចាប់ផ្ដើមតម្រេកឲ្យយើងសម្រាប់អូតូម៉ាទិកឲ្យហ្មងអរគុណច្រើនមានតែប៉ុណ្្នឹងសម្រាប់ Denza D9